សូមផ្ដាំផ្ញើដល់ប្រជាពលរដ្ឋទាំងអស់ដែលរស់នៅក្នុងកម្ពុជារដ្ឋជាពិសេសដែលមានសញ្ជាតិជាខ្មែរទោះនៅទីណាកន្លែងណាក៏ដោយសូមឲ្យគិតប្រយោជន៍រួមជាធំឲ្យគិតផែនដីជាធំកុំបង្វែងដោយការបែកបាក់ដោយការចាញ់បោកមនោគមរបស់បរទេសអីជាដើមឡានិយាយមកនេះមិនមែនចង់មានន័យអ្វីផ្សេងក្រៅពីន័យត្រង់ដែលតាចង់ឲ្យយើងលែងយ៉ាងម៉េចប្រឹងប្រែងសិក្សារៀនសូត្រឲ្យបានចេះដឹងពេលដែលយើងចេះដឹងហើយត្រូវធ្វើការប្រកបដោយមនសិការទី1ដែលយើងត្រូវចងចាំគឺថាយើងត្រូវប្រកាន់ជាប់ថាយើងជាខ្មែរទោះតែនៅដល់ដីណាទឹកណាក៏ដោយត្រូវកុំភ្លេចចងចាំតែខ្លួនឯងជាខ្មែរសោះហើយត្រឡប់មកជួយខ្មែរវិញមិនថាម្ដាយឪពុកយើងមានទ្រព្យសម្បត្តិមានលទ្ធភាពបញ្ជូនយើងឲ្យទៅរៀនដល់ក្រៅប្រទេសឯណាទេមិនថាគេបង្រៀនបញ្ជូនយើងឲ្យទៅរៀនដល់លោកកុម្មុយនីសក្តីលោកសេរីក្តីលោកដែលទំនើបជាងប្រទេសជាតិយើងក្តីអីក៏យើងទៅរៀនចោះប៉ុន្តែពេលដែលយើងចេះដឹងហើយគឺថាសូមឲ្យមានមនសិការចូលមកប្រទេសដើម្បីរួបរวมជាកម្លាំងមួយក្នុងការជួយកសាងប្រទេសជាតិយើងដែលកំពុងលំបាកនេះបើម្នាក់រៀនចេះហើយទៅនៅឯនោះរៀនចេះហើយទៅនៅឯនោះយូរទៅអ្នកចេះអស់ពីស្រុកហើយហ្វឹងតែអ្នកដែលគ្នាមិនសូវមានបទពិសោធន៍ឬក៏មិនសូវចេះដឹងឲ្យជួយធ្វើកិច្ចការងារហើយយើងជួយទាំងប្រយោលនោះក្នុងជីវភាពប្រទេសជាតិយើងនោះមិនល្អប្រសើរពេកទេគ្នាច្រើនជាកត្តាមួយជំរុញឲ្យជោគជ័យហើយប៉ុន្តែគ្នាច្រើនប្រកបដោយគុណភាពទៀតនោះទើបរឹងរឹកតែអស្ចារ្យប៉ុន្តែសប្តាហ៍ថ្ងៃនេះយើងមិនមែនគ្នាច្រើនទេយើងនៅក្នុងគ្នាតិចហើយខ្វែងដៃខ្វែងជើងទៀតគេថាចំនួនប្រជាពលរដ្ឋមានតិចប៉ុន្តែការគិតរបស់ប្រជាពលរដ្ឋផ្នែកគំនិតរបស់ប្រជាពលរដ្ឋមានមិនត្រូវគ្នាបើរឿងធ្វើការងាររឿងគិតគូរអ្វីផ្សេងនេះគឺថាគិតមិនត្រូវគ្នាទេប៉ុន្តែរឿងដែលគិតត្រូវគ្នាគឺរឿងសប្បាយប៉ុន្តែរឿងសប្បាយហ្នឹងគឺថាត្រូវគ្នាណាអត់ចេះខុសអីទេប៉ុន្តែរាល់គំនិតដែលជាមនសិការក្នុងការបម្រើផលប្រយោជន៍រួមនេះយើងនៅមានខ្វះចន្លោះនេះជានិស្ស័យជាចរិតដែលប្រជាពលរដ្ឋយើងកំពុងតែមានហើយបើបន្តតែបែបហ្នឹងទៀតយើងមិនទៅមុខទេបើទៅមុខក៏ទៅដោយលំបាកដែរខ្ញុំបណ្ដាស្វាចេះតែដាស់តឿនថាមិនអាចសឹងមនុស្សម្នាក់ទេបន្តតែសឹងមនុស្សទាំងអស់គ្នាឲ្យមនុស្សម្នាក់ទៅអូសទាញមនុស្ស3-4 លាននាក់10 លាននាក់ឲ្យដើរទៅមុខដូចម្ដេចនឹងរួចបន្តតែមនុស្សទាំងអស់ក្នុងហ្វ្រិនហ្វ្រែងទៅខ្លួនឯងផងអានឹងទៅបានលឿនខ្វល់ពីខ្យល់ហើយដេកចាំទៅលហើយតែអញ្ចឹងហើយយើងសហការគ្នាទៅយើងរួបរวมសាមគ្គីគ្នាទៅលែងអីយើងនឹងទទួលបានផ្លែផ្កាជាផលវិជ្ជមានទេប៉ុន្តែបើយើងអត់សហការគ្នាអត់សាមគ្គីគ្នាទេដេកមើលកំណាំនេះទេអាហ្នឹងគឺថាវិវហើយហៅលែងលឺហើយនឹងត្រឹមយើងប៉ុណ្ណឹងនៅពិបាកនិយាយគ្នាចិត្តតម្រាំតែកូនចៅយើងទៅមុខទៀតបាក់និយាយគ្នាខ្លាំងប៉ុណ្ណាទៅព្រោះថ្មតែប្រេះហើយវាប្រេះធំទៅវាមិនដែលប្រេះហើយ
ស្នានឹងតូចទៅទេលោករមើលទៅចុះសម្ពុតក៏អាវក៏ដូចគ្នាដែរតែកាលណារហែកហើយមិនដែលរហែកតូចទៅទេវាមានតែរហែកធំទៅយ៉ាងណាមិញផលវិជ្ជមាននិងអវិជ្ជមានក៏ដូចគ្នាដែរបើសម័យយើងនេះពលរដ្ឋអវិជ្ជមានប៉ុណ្ណឹងទៅហើយតទៅមុខទៀតយ៉ាងម៉េចទៅវិញក្មេងជំនាន់ក្រោយយ៉ាងម៉េចទៅវិញមិនរឹងរឹតដែរពិបាកជាងនឹងទៅទៀតបើគ្រាន់តែយើងវ័យ40 20បច្ចុប្បន្ននេះយើងលែងចង់ធ្វើខ្មែរទៅហើយហ្នឹងរហូតដល់មានបំណងចង់ទៅធ្វើជនជាតិអាមេរិកចង់ទៅធ្វើជនជាតិអូស្ត្រាលីចង់ទៅធ្វើជនជាតិដទៃលែងចង់ធ្វើជនជាតិខ្មែរខ្លួនឯងមកទៅហើយហ្នឹងអញ្ចឹងតើកូនយើងចំនួនក្រោយទៅមានមនោសញ្ចេតនាជាមួយខ្មែរតាមរយៈណាទៀតម៉ែឪលែងចង់ធ្វើខ្មែរហើយតើកូនប្រមាណភាគរយទៅដែលចង់ធ្វើខ្មែរចង់កើតជាខ្មែរទៀតហ្នឹងហើយខ្មែរក៏អភ័ព្វអីម្លេះបង្កើតទឹកដីឲ្យគេកើតឲ្យគេរស់ដល់តែគេធំដឹងក្តីគេលែងចង់ធ្វើខ្មែរអញ្ចឹងតើតទៅទៀតសល់អីហើយកុំបន្ទោសថាមិនបានជនជាតិដទៃគេចូលមកនៅដីខ្មែរព្រោះវាទលាយដីមិនតន់ចង្អៀតទេណា6ទៅ10លានអ្នកដីប្រប៉ុណ្ណានៃនៅខំរត់ទៅក្រៅបដាទៀតណាទៅរៀនមិនជាបញ្ហាទេទៅរៀនមិនមែនជាកំហុសទេប៉ុន្តែរៀនចេះហើយមិនព្រមមកជួយអានឹងបានរឿងយ៉ាប់យើងគ្រាន់តែយល់លេសថាប្រាក់ខែតិចមិនមកធ្វើទេធ្វើនៅខាងក្រៅទៅបានប្រាក់ខែច្រើនដោយសារតែប្រទេសជាតិយើងកំពុងមានប្រាក់ខែតិចនឹងហើយបានតែរកអ្នកចេះមកធ្វើជួយធ្វើម៉េចឲ្យឆាប់បានកំណើនជីវភាពនឹងវាក្រាន់បើឡើងដើម្បីបង្កើនកំណើនសេដ្ឋកិច្ចរបស់យើងប្រទេសជាតិដែលកំពុងជួបសង្គ្រាមគេត្រូវការរកយុវជនយុវរីអ្នកក្លាហានត្រឹមត្រូវហើយប៉ុន្តែពេលដែលប្រទេសទទួលបានសុខសន្តិភាពគេត្រូវការអ្នកចេះឲ្យច្រើនអ្នកចេះកុំបាច់និយាយដល់តែចេះផ្នែកនយោបាយដឹកនាំរដ្ឋអីនោះគ្រាន់តែធ្វើម៉េចកែច្នៃស្រូវឲ្យទទួលបានទិន្នផលល្អគេហៅថាអ្នកចេះហើយមិនមែនថាទេតតែចេះដឹកនាំរដ្ឋចាំមកចូលរដ្ឋមិនមែនទេព្រោះការងាររដ្ឋជាការងាររបស់ថ្នាក់ដឹកនាំប៉ុន្តែការងារដែលចាំបាច់ឧទាហរណ៍យ៉ាងជាក់ស្ដែងតើយើងបរៀនប្រជាពលរដ្ឋយើងឲ្យចេះធ្វើស្រូវរបៀបម៉េចទទួលបានទិន្នផលល្អចេះធ្វើដំណាំរបៀបម៉េចទទួលបានទិន្នផលល្អហើយបង្រៀនប្រជាពលរដ្ឋយើងរបៀបម៉េចឲ្យមានសិលធម៌ល្អបញ្ហាដែលយើងមានដូចជាសម្រាមដូចជាអីដែលយើងគួរធ្វើម៉េចដើម្បីប្រជាពលរដ្ឋយើងយល់ដឹងផ្នែកសម្រាមឲ្យប្រជាពលរដ្ឋយើងយល់ដឹងផ្នែកគោរពសិទ្ធិមុននឹងក្រោយគឺថាសឹកទៅត្រូវការអ្នកចេះហើយយើងកុំឆ្ងល់ទៅហេតុអីប្រទេសជាតិយើងវាពិបាកតែដោយសារតែអ្នកមិនចេះវាច្រើនជាងអ្នកចេះតែប៉ុណ្្នឹងឯងចឹងនរណាគ្នាច្រើននៅក្នុងឈ្នះហើយនឹងឈ្នះហើយអញ្ចឹងបានពេលខ្លះយើងសបាយហួរនឹងអញ្ចឹងទៅសបាយហួរភ្លេចគិតក្នុងការជួយគ្នាណាយើងចេះតែបង្កើតតែបញ្ហាដោយសារតែបញ្ហាវាមាននឹងហើយបានតែនាំគ្នាជួយរួមធ្វើម៉េចជួយកែប្រែបញ្ហានឹងផ្ដើមពីមនុស្សម្នាក់ទៅ
តែមានមនុស្សម្នាក់មានគ្រួសារមួយតែមានគ្រួសារមួយគំរូនឹងបង្កើតឲ្យមានភូមិមួយគំរូតែបង្កើតឲ្យមានភូមិមួយគំរូនឹងបង្កើតឲ្យមានស្រុកឃុំមួយគំរូកាលណាមានឃុំមួយគំរូនឹងបង្កើតឲ្យមានស្រុកមួយគំរូកាលណាមានស្រុកមួយគំរូនឹងបង្កើតឲ្យមានខេត្តមួយគំរូកាលណាប្រជាពលរដ្ឋក្នុងខេត្តមួយគំរូនឹងទទួលបានប្រទេសជាតិមួយប្រជាជនមួយប្រជាជាតិមួយដែលជាប្រជាជាតិគំរូរឿងវានៅប៉ុណ្ណឹងប៉ុណ្ណឹងយើងថាយើងស្រឡាញ់ខ្មែរចុះតើប្រជាពលរដ្ឋខ្មែរប្រមាណភាគរយដែលប្រើប្រាស់ផលិតផលខ្មែរជួយចំណង់ចំណូលចិត្តមិនសូវជាចង់ប្រើរបស់ខ្លួនឯងទេផ្នែកគំនិតនេះដុសមកពីកៅអៅបេះដូងយើងគឺថាយើងចង់ប្រើរបស់ប្រទេសជិតខាងដោយសំអាងលើគុណភាពឬក៏សំអាងលើកត្តាផ្សេងៗជាដែរចំណុចតូចៗទាំងអស់នេះដែលខ្មែរយើងនៅខ្វះចន្លោះហើយការខ្វះការយកចិត្តទុកដាក់ប្រទេសជាតិយើងវាមិនមែនក្រដល់ថ្នាក់រោគអ្វីមកកែច្នៃលម្អរបស់ខ្លួនឯងឲ្យមើលទៅមានភាពតាក់ទាញសោះនោះទេប៉ុន្តែពេលខ្លះយើងអាងហើយយើងខ្វះទំនួលខុសត្រូវរៀងៗខ្លួនយូរទៅក៏វាកើតជាយូរទៅដូចសពថ្ងៃអញ្ចឹងតែអញ្ចឹងលៃយ៉ាងម៉េចសូមឲ្យយើងក៏បីរួបរวมគ្នាគិតគូរសារជាថ្មីហើយផ្ដើមពីយើងធ្វើជាមនុស្សគំរូជាពលរដ្ឋគំរូទៅយូរលែងអីនឹងកូនចៅយើងល្អប្រសើរទៅអញ្ចឹងមានប៉ុណ្ណឹងទៅជាចុងក្រោយសូមជូនពរដល់អិសរាធិបតីសម័យដើមទៀនលោកអកញ៉ាដើមលំទាវទាំងអស់មកប្រជាពុទ្ធបរិស័ទដែលរួមចំណែកក្នុងជួងក្តីក្នុងសមិទ្ធផលផ្សេងក្តីក្នុងពុទ្ធបាទក្តីក្នុងរូបសំណាកព្រះគោក្តីរូបសំណាកអ្វីទាំងអស់នេះក្តីសូមឲ្យបាននៅសេចក្តីសុខជាភ័យយោភាទៅអនាគតសូមឲ្យទេវតារក្សាការពារគ្រប់គ្រងអភិបាលរក្សាលោកគិតប្រាថ្នាយ៉ាងណាសូមឲ្យបានសម្រេចគ្រប់សារពើទាំងអស់កុំបីខ្លាចទៅជាបការៈដល់តែឡើយវងធុសយ៉ាងវិញសូមដំណើរនៅសិតជួងចោះព្រមេតន្តិទៀតបែបបាទ